Đừng đi anh ơi. ទស្សនកិច្ចរបស់ខ្ញុំលើកនេះអាចចាត់ទុកថាជាទស្សនកិច្ចប្រវត្តិសាស្ត្រមួយមួយទៀតដែលយើងសម្រេចបាននៅសម្បត្តិផលដ៏ធំនៅក្នុងការកសាងទំនាក់ទំនងព្រំដែនរបស់យើងដែលនឹងចុះហត្ថលេខានៅថ្ងៃស្អែកតែបាទកាភៀកថា